ดำไปจิตสังสนาบ่มีมีการสำรักแน่ฮบตังติกเต้ขอบคุณนะตังลีអរិយាពេលជាច្រើនខែមកហើយដែលខ្ញុំបានមកជួបប្រពន្ធខ្ញុំមើលទៅប្រហែលជាតាំងលីជួយមើលថែប្រពន្ធខ្ញុំជំនួសខ្ញុំនឹងបន្តិចទេច្បាស់ជាអញ្ចឹងហើយបងមេបញ្ជាការខ្ញុំស្រឡាញ់រាប់អានម៉ារនីដូចជាសាច់ញាតិរបស់ខ្ញុំអញ្ចឹងមិនថាតែមនុស្សធម្មតាឬក៏ប្រធានកងឯងឲ្យតែចង់មកធ្វើបាបម៉ារនីគឺខ្ញុំចេញមកការពារតែហូតនឹងខ្ញុំប្រហែលជាត្រូវជាពាក់គុណតាំងលីច្រើនហើយព្រោះថាតាំងលីជួយមើលថែប្រពន្ធខ្ញុំរហូតមកអើយមិនបាច់គុណស្រ័យអីទេបងនេះអាសាតែម៉ារនីនេះស្លូតខ្លាំងមែនតើទោះបីជាឈឺហើយក៏នៅតែខំធ្វើការទៀតអញ្ចឹងមានតែខ្ញុំហ្នឹងឯងដែលចាញ់មុខតវ៉ាខ្លះព្រោះអីខ្ញុំក៏ដូចជាមិនសូវខ្លាចងាប់ប៉ុន្មានដែរហ្នឹងប្រហែលជាថ្នាក់លើគេដឹងថាប្រពន្ធខ្ញុំមានផ្ទៃពោះហើយតើបានជាគេអនុញ្ញាតច្បាប់ឲ្យខ្ញុំបានមកសួរសុខទុក្ខប្រពន្ធខ្ញុំបើអញ្ចឹងគឺល្អហើយពីព្រោះថាមរណីយំដឹកប្តីរហូតមានរឿងអញ្ចឹងផងឯងតាំងលីនេះរឿងអញ្ចឹងក៏យកតែនិយាយប្រាប់បងដែរបងមានវិការសំណាងណាស់បានប្រពន្ធស្អាតហើយថែមទាំងស្រឡាញ់ប្តីខ្លាំងទៀតហើយអ្វីដែលពិសេសនោះគឺបារម្ភពីបងខ្លាំងណាស់ពីព្រោះថាបងគឺមានឈ្មោះថាជាជនពិការប្រពន្ធខ្ញុំកំសត់ណាស់ខំមកតាមប្តីហើយក៏ត្រូវអង្គការបំបាយទៀតតាំងលីសូមតាំងលីជួយមើលថែប្រពន្ធខ្ញុំជំនួសខ្ញុំផងព្រោះថាមរណីប្រពន្ធខ្ញុំនាងស្លូតខ្លាំងណាស់មានខ្ញុំតាំងលីនៅទីនេះហើយមិនអីទេបងមិនជាការកុំបារម្ភយ៉ាងម៉េចទៅហើយសមមិត្តសមមិត្តឃើញទៅព្រោះតែខ្ញុំសាកល្មងនិយាយថាថ្នាក់លើឲ្យច្បាប់ទៅមើលប្រពន្ធកូនបោះចោលការងាររត់ទៅមើលប្រពន្ធកូនភ្លាមខ្ញុំគិតថាសមមិត្តមេបញ្ជាការសម្រាប់ម្នាក់នេះមានគំនិតស្ទួនទួននិយមពេកហើយសមមិត្តទេកុំភ្លេចថាប្រពន្ធក្មួយមេបញ្ជាការមានផ្ទៃពោះគ្នាមានផ្ទៃពោះចំនួន5ខែទៅហើយគួរតែទុកពេលវេលាឲ្យគ្នាខ្លះទៅមើលប្រពន្ធកូនវាមិនខុសទោះអីនោះទេដោយសារតែសមមិត្តចេះតែកាន់ជើងមេបញ្ជាការសម្រេចបែបនេះបានជាសមមិត្តមេបញ្ជាការសម្រេចមិនខ្លាចញញើតខ្ញុំអីបន្តិចសោះខ្ញុំមិនបានកាន់ជើងក្មួយមេបញ្ជាការសម្រេចនោះទេក៏ប៉ុន្តែរឿងនេះយើងបានប្រជុំពិភាក្សារួចរាល់ហើយហើយសម្រេចចិត្តថានឹងអនុញ្ញាតច្បាប់ឲ្យក្មួយមេបញ្ជាការសម្រេចយ៉ាងហោចណាស់មួយខែបាន2ដងដើម្បីគ្នាបានទៅមើលប្រពន្ធកូនដែរខ្ញុំនឹងធ្វើរបាយការណ៍បញ្ជូនទៅថ្នាក់លើនិយាយអំពីបញ្ហាមេបញ្ជាការសម្រេចអ្នកនេះអ
เต้นมันดังแต่เหตุไอ้บ้านเจ๊แต่ตามรอกเรื่องขโมยไม่มีเชียร์ก้าวสำหรับใบนี้บองลีสนันจับบองให้มาอย่างเตียนนู้ปีมือทั้งไงแต่มือทั้งไงคือปวดบ่อโอนกันแต่กระติดทำล้างทำล้างไงโอ้ยดับมือจ้ากูจะไหนตอนเลยเนี่ยมันดังทานเอาไปแต่ขยมเมียนไปได้ได้บอกขยมเจ้ามือไทยขยมโดยจีบบองเป็นพิการสำหรับอัดเต้นเนาะคือมาปีแบบปวดบอกขยมสะอาดไปจังนะตังลิมเคยเด้ส้มใบแต่เมียไปปูปรามค้าก่อนนั้นแต่สะอาดจังขยมกระทาตะสนนะตังลิมหายขยมส้มยาบอกปนบอกขยมเลยจมูกตังลิมพองก็มาร้องบ้องเป็นจิการสำราญขยมนั่งมือไทยมาหนีบ้านละอ๋อบ้องลิสนนะจับบ้องบ้องทายสุขภาพพองนะบ้องดังบัดดึกได้ให้เนื้อในแต่นักเนียชินิดนึงมีนชมุจะไปประปนใต้มันบานเนื้อกับใบขณีนี่ไงระบบได้ดักน้อมได้องกาบ่แม่นจิกาตลับมาវិញតាំងពីកាលបងធីខ្ញុំមកដល់មកស្ទុះហើយមកអង្គុយសិនមកអូមេនចិកាហើយចុះបងសៃមារនីយ៉ាងម៉េចដែរអ
มันแพ้กระไดโอ้ชีดำใบจีดสังสนา